ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងការដែលយើងចូលទៅដាក់ដកលុយពន្ធដោយខ្លួនឯងតាំងពីចំណុចចាប់ផ្ដើមរហូតដល់បញ្ចប់អញ្ចឹងកុំភ្លេចតាមដានដល់ចប់ផងហ្នឹងហើយអញ្ចឹងអ្នកនរគ្នាគ្រាន់ចូលមកក្នុងកម្មវិធី Hometax ហើយយើងធ្វើការវាយបញ្ចូលនៅ ID បាទអញ្ចឹងមានន័យថាយើងវាយបញ្ចូលនៅ ID របស់យើងហើយជាមួយនឹងឈ្មោះ ID របស់យើងហើយយើងនឹងលេខសម្ងាត់នៅក្រោមហ្នឹងយើងធ្វើការវាយបញ្ចូលណាហ្នឹងហើយ OK អញ្ចឹងយើងធ្វើការវាយបញ្ចូលមិញខាងលើ ID ខាងក្រោមនេះគឺលេខសម្ងាត់របស់យើងហ្នឹងហើយ OK អញ្ចឹងយើងធ្វើការវាយបញ្ចូលនៅលេខសម្ងាត់របស់យើងរួចរាល់ហើយចុចពាក្យ login ហ្នឹងមកបាទអញ្ចឹងគឺវាចូលមកផ្ទាំងទំព័រកន្លែងនេះគឺឲ្យយើងធ្វើការផ្ទៀងផ្ទាត់មានន័យថាជាមួយនឹងលេខ ID របស់យើងណាហ្នឹងហើយអញ្ចឹងលេខ ID របស់យើងប្រហែលយើងដាក់តាមប៉ុណ្្នឹងមកបាទយើងចុចពាក្យ login រួចរាល់មកកន្លែងនេះបាទអញ្ចឹង log ចូលប៉ុណ្ណឹងអញ្ចឹងយើងចូលទៅឆែកមើលថាយើងមានលុយពន្ធនៅក្នុងឆ្នាំណាខ្លះហ្នឹងហើយអញ្ចឹងមុននឹងចូលឆែកមើលលុយពន្ធយើងត្រូវឆែកមើលយើងមានឯកសារដកលុយពន្ធបានអត់ចុចកន្លែងនេះមួយពងមកចុងហាប់សដឹកសេហើយយើងចូលមកកន្លែងពាក្យ Sinco Thum Chario ចូលហេហ្នឹងមកកន្លែងលេខ3នេះបាទអញ្ចឹងបន្តមកទៀតយើងមើលកន្លែងនេះកន្លែងនេះគឺមានន័យថាយើងមានឯកសារគ្រប់គ្រាន់អាចធ្វើការដាក់ដកបានហើយអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាតិចឯកសារហ្នឹងជាឯកសារមិនបាទអញ្ចឹងឯកសារនេះគឺបែបចេញមកគឺបែបនេះមានន័យថាគេគ្រាន់ប្រាប់យើងធ្វើការពី Sijak Il ពីពេលណាចាប់ដើមពេលណាចប់ពេលណាអញ្ចឹងណាហ្នឹងហើយអញ្ចឹងឯកសារនេះគឺប៉ុណ្ណឹងអញ្ចឹងយើងបានឯកសារហ្នឹងហើយយើងមានន័យយើងអាចធ្វើការដាក់ដកបាន OK អញ្ចឹងបើអ្នកនរអត់មានឯកសារនេះតម្រូវឲ្យខាងក្រុមហ៊ុនឬមួយរោងចក្ររបស់អ្នកនេះសាមូស៊ីលហ្នឹងឲ្យគេដាក់ជូនសិន OK អញ្ចឹងចូលទៅឆែកមើលបន្តទៀតថាយើងមានលុយពន្ធឬមួយក៏អត់ហ្នឹងហើយអញ្ចឹងយើងចូលមកកន្លែងនេះចូលមករួចរាល់ហើយចុចតាមតព្រួយខ្ញុំនឹងមកហើយចូលមកខាងក្រោមនេះបាទអញ្ចឹងគឺនៅកន្លែងពាក្យ close សូដឹក Sinco ហ្នឹងចុចកន្លែងហ្នឹងមួយយើងចុចពាក្យខាងក្រោមនេះបាទចុចកន្លែងហ្នឹងមួយរួចរាល់ហើយអញ្ចឹងគឺអ្នកទាំងអស់គ្នាត្រូវអូសទៅក្រោមបន្តិចបាទអញ្ចឹងអូសទៅក្រោមបន្តិចដើម្បីចូលទៅធ្វើការឆែកមើលតើយើងមានលុយពន្ធក្នុងឆ្នាំណាខ្លះ OK អញ្ចឹងយើងមើលត្បូងឆ្នាំ2024សិនមកចេញមកគឺកន្លែងនេះគឺមានន័យថាយើងអត់មានលុយពន្ធទេអញ្ចឹងមើលឆ្នាំ2023ម្ដង2023គឺមានពាក្យថៅមីដងអញ្ចឹងមានពាក្យថៅមីដងគឺមានន័យថាអ្នកទាំងអស់គ្នាអាចនឹងមានលុយពន្ធ OK អញ្ចឹង2022អញ្ចឹងយើងអាចនឹងមានលុយពន្ធហេតុបានខ្ញុំប្រើពាក្យអាចគឺដោយសារតែយើងត្រូវចូលទៅកណនីបន្តទៀតកណនីវាអាចអត់អាចមានអញ្ចឹងណាអញ្ចឹងកន្លែងនេះគឺយើងសង្ឃឹមថា50%ចុះថាមានអញ្ចឹងណាហ្នឹងហើយដោយសារមានពាក្យថៅមីដងឡើយនេះអញ្ចឹង2021មានដែរអញ្ចឹង2020បាទ2020យើងអត់មានទេអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើការដកដាក់ដកនឹងចូលទៅកណនីពន្ធសិនបាទឆ្នាំ2023មានពាក្យថៅមីដងចុចពាក្យថៅមីដងនឹងមកអូខេបាទអញ្ចឹងពេលដែលចូលមកកន្លែងនេះរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែចុចពាក្យថៅមីដងបន្តទៀតទៅបន្តទៀតណាបាទអញ្ចឹងចូលមកដល់កន្លែងនេះគឺយើងកន្លែងនេះគឺយើងជ្រើសរើសដាក់ set 1បាទកន្លែងនេះគឺយើងវេគូគិនហើយយើងចុចពាក្យចូលវេមួយមកហ្នឹងហើយចុច OK មួយមកហើយយើងធ្វើការចុចចរចាំងហ៊ូត្រូវមីដងហើយចុច OK បាទអញ្ចឹងកន្លែងនេះគឺជាកន្លែងយើងធ្វើការកណនីលុយពន្ធអញ្ចឹងយើងកន្លែងលេខ21នេះយើង copy មកបាទយើង copy វាមួយមកហើយយើងទាញវាមកក្រោមបាទទាញវាមកក្រោមតិចរហូតទៅដល់លេខបាក់ខ្ទង់50ណាបាទយើងអមក្រោមទៅ OK នេះ53នេះចុចពាក្យ Kazanki បាទ OK មកអញ្ចឹងពេល OK ហើយយើងរងចាំបន្តិចសិនហ្នឹងហើយអញ្ចឹងយើងរងចាំបន្តិចសិនដើម្បីឲ្យវាចេញតារាងមកដើម្បីយើងធ្វើការកណនីលុយពន្ធរបស់យើងអញ្ចឹងយើងឃើញលេខ90%ឡើយនេះណាអញ្ចឹងយើងដាក់នៅកន្លែងនេះបាទយើងទៅផាសហាលុយយើង copy មិញមកអញ្ចឹងចុចពាក្យ Kazanki បាទបន្ទាប់ទៀតយើងចុចពាក្យចុកយោង Haki OK អញ្ចឹងចុចប៉ុណ្្នឹងហើយអញ្ចឹងអ្នកនេះអូសមកក្រោមតិចទៀតគឺនឹងឃើញនៅកន្លែងនេះចឹងអ្នកនរគ្នាឃើញនៅកន្លែងនេះគឺមានចេញសញ្ញាដកកន្លែងនេះចេញសញ្ញាដកលុយប៉ុណ្ណឹងគឺមានន័យថាយើងអាចធ្វើការដាក់ដកបាន OK អញ្ចឹងយើងកណនីលុយពន្ធហើយយើងមានប៉ុណ្ណឹងខ្ទង់50ម៉ឺនជាងអញ្ចឹងកន្លែងនេះគឺយើងចូលមកដាក់កុងធនាគាររបស់យើងអញ្ចឹងកុងធនាគារគឺកុងធនាគារដែលយើងប្រើប្រាស់ណាហ្នឹងហើយអញ្ចឹង OK អញ្ចឹងដូចខ្ញុំឧទាហរណ៍ខ្ញុំប្រើកុងនងយ៉បអញ្ចឹងចុចលើកន្លែងនេះគឺយើងជ្រើសរើសធនាគារមកអញ្ចឹងធនាគាររបស់ខ្ញុំគឺនងយ៉បអិនហេងហ្នឹងហើយអញ្ចឹងយើងអស់មកក្រោមមួយណាដែលជាធនាគារនងយ៉បអញ្ចឹងណាហ្នឹងហើយ OK យើងមើលតិចទៅហ្នឹងហើយអញ្ចឹងនេះ NH នងយ៉បអិនហេងកន្លែងនេះបាទចុចនឹងពងមួយហើយយើងខាងក្រោមនេះគឺយើងបំពេញលេខកុងរបស់យើងអញ្ចឹងលេខកុងរបស់យើងប្រហែលយើងធ្វើការដាក់បំពេញមកណាហ្នឹងហើយអញ្ចឹងយើងបំពេញលេខកុងរបស់យើងឲ្យតែរួចរាល់ហើយយើងនេះបានយើងចុចពាក្យ Sinco សចាក់សង value បាទចុច OK មកហ្នឹងហើយចុច OK បន្តទៀតអញ្ចឹងកន្លែងនេះគឺវានឹងនាំអ្នកនរគ្នាទៅទំព័រមុខមួយទៀតដែរបាទ ចឹងនាំអ្នកនរគ្នាទៅទំព័រមុខមួយទៀតឡើយនេះគឺយើងអូសវាឡើងលើបន្តិចអូសវាឡើងលើបន្តិចមកហើយអ្នកនរគ្នាអឺនេះយកកន្លែងនេះបាទកន្លែងខ្យល់ចង់ឆុងគូ EU អញ្ចឹងយើងអស់មកក្រោមបន្តិចបាទយើងទីវាមកក្រោមបន្តិចយករកពាក្យកន្លែងលេខ30នេះបាទអឺជុងសូគីអបឈៀបឆាំងឆុងញ៉នណែថេហានសូដឹកសេខំញ៉នអញ្ចឹងលេខ30នឹងចុចនឹងពោមួយអូសមកក្រោមបន្តិចយើងចុចពាក្យកន្លែងនេះបាទពណ៌ខៀវនេះចុចពាក្យហ្នឹងមកចាក់សង value ហ្នឹងមកចុចពាក្យ OK បាទអញ្ចឹងបន្តទៀតយើងចុចពណ៌ខៀវនឹងតទៀតមកហ្នឹងហើយអញ្ចឹងបន្តពេលដែលចុចរួចរាល់ហើយវាយើងក៏រងចាំតិចមកវានឹងនាំអ្នកនរគ្នាទៅទំព័របន្តមួយទៀតហើយហ្នឹងហើយអញ្ចឹងពេលដែលចេញបែបនេះហើយអញ្ចឹងអ្នកនរគ្នារឿងដែលត្រូវធ្វើមួយទៀតគឺយើងធ្វើការគ្រីសបាទគ្រីសឡើងនេះពងមួយគ្រីសឡើងនេះពងមួយបាទអញ្ចឹងបន្តទៀតយើងចុចពាក្យ Sinco នៃយកចូលវ៉េបាទចុច OK មកហ្នឹងហើយអញ្ចឹងវានឹងចេញមកផ្ទាំងកន្លែងនេះហើយអញ្ចឹងផ្ទាំងកន្លែងនេះយើងចុចពាក្យចូល file មួយមកដើម្បីចង់ដឹងយើងដាក់បានដាក់ដកហើយឬមួយក៏នៅចុច OK មកអញ្ចឹងនេះឆ្នាំ2023យើងបានធ្វើការដាក់ដកសំណើដាក់សំណើទៅខាងពន្ធដាររួចរាល់អញ្ចឹងយើងចុចមើលតែយើងដាក់ដកបានប្រហែលអញ្ចឹងណា OK យើងចុចមើលមកអញ្ចឹងវានឹងលោតអឺវាប្រៀបដូចជារបាយការណ៍របស់យើងនឹងអញ្ចឹងអញ្ចឹងវាលោតមកហើយបាទអញ្ចឹងយើងអាចមើលលម្អិតតិចទៅអញ្ចឹងពេលដែលលោតមកបែបនេះវាជាប្រៀបដូចជាបកាយប័ត្ររបស់យើងអញ្ចឹងបាទអញ្ចឹងពេលដែលយើងដាក់មកនេះអញ្ចឹងកន្លែងនេះវាដាក់ជាប់ស៊ូទេអស់សម្រាប់មានន័យថាយើងបានដាក់ពាក្យរួចហើយអញ្ចឹងក្នុងឆ្នាំ2023គឺក្រោយពេលយើងកណនាពន្ធទៅគឺមានខ្ទង់60ម៉ឺនជាងអញ្ចឹងឃើញចេញសញ្ញាដកបែបនេះគឺមានន័យថាលុយពន្ធនឹងអាចបានអញ្ចឹងមានគ្នាយើងច្រើនច្រើនសួរថាបងចុះដាក់ដកលុយពន្ធនោះតើត្រូវចំណាយរយៈពេលប៉ុន្មានអញ្ចឹងអត់ប្រយូរទេអញ្ចឹងអាចខ្ទង់មួយអាទិត្យអីប៉ុន្តែបើមានកន្លែងខ្លះយូរដែរអាចរហូតដល់3ខែក៏ថាបានដែរអញ្ចឹងវាអាស្រ័យតាមពន្ធដារដែលគេធ្វើការលឿនឬមួយក៏យឺតអញ្ចឹងណាបាទអញ្ចឹងរបៀបនៃការដកលុយពន្ធគឺប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំបញ្យល់ក្នុងវីដេអូនេះគឺលម្អិតមែនទែនទាំងការឆែកឯកសារទាំងការឆែកមើលមានលុយពន្ធអត់កណនីលុយពន្ធនិងដាក់ដកលុយពន្ធអញ្ចឹងអ្នកមើលទៅវីដេអូនេះគឺចំណេញបាន4ចំណុចតែម្ដងហ្នឹងឯងអញ្ចឹងបើសិនណាអ្នកអត់ចេះបង្កើត ID ឬមួយក៏ភ្លេច ID អាចមើលក្នុងវីដេអូរបស់ខ្ញុំបានមានន័យថាខ្ញុំបានបង្ហោះរួចរាល់ហើយអញ្ចឹងណាបាទអញ្ចឹងកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទ។